បាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថារដ្ឋាភិបាលរបស់លោកនឹងត្រូវផ្លាស់ប្តូររដ្ឋមន្ត្រីចំនួន8ក្រសួងតាមរយៈការបោះឆ្នោតនៅដើមខែមេសាខាងមុខគណៈបកប្រឆាំងនិងសង្គមស៊ីវិលស្វាគមន៍ការប្រកាសរុះរើគណៈរដ្ឋមន្ត្រីរបស់លោកហ៊ុនសែននៅពេលនេះប៉ុន្តែពួកគេគាំទ្រមិនគាំទ្រការបំបែកក្រសួងបន្ថែមឡើយព្រោះជាការខ្ជះខ្ជាយថវិកាជាតិលោកប្រាជ្ញាវរាជការបាទទន្ទឹមនឹងការប្រកាសផ្លាស់ប្តូររដ្ឋមន្ត្រីនិងអភិបាលខេត្តមួយចំនួនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ទៅមន្ត្រីក្រោមអាវ៉ាត់របស់ខ្លួនឲ្យនៅតែបំពេញការងាររបស់ខ្លួនឲ្យបានល្អបើទោះជាពួកគេដឹងថាពួកគេនឹងត្រូវផ្លាស់ប្តូរចេញពីការងារក្តីលោកហ៊ុនសែនថ្លែងថាការផ្លាស់ប្តូរសមាជិករដ្ឋាភិបាលនៅពេលនេះគឺដើម្បីប្រសិទ្ធភាពការងារកាន់តែល្អព្រោះមានរដ្ឋមន្ត្រីខ្លះធ្វើការងារស្ទូកកម្រងនៅថ្ងៃ4ខែមេសាខាងមុខនេះគឺនឹងមានការបោះឆ្នោតផ្លាស់ប្តូរនៅសមាជិករាជរដ្ឋាភិបាលមួយចំនួនសម្ដៅធ្វើឲ្យការងារកាន់តែមានប្រសិទ្ធភាពឡើងកាន់តែមានប្រសិទ្ធភាពឡើងនៅទីនេះมันមានរដ្ឋមន្ត្រីណាមួយដែលអាក្រក់នោះទេគ្រាន់តែមានរដ្ឋមន្ត្រីខ្លះហាក់ដូចជាបានតែងតាំងទៅគឺកាន់មុខតំណែងហ្នឹងគឺវាដូចជារៀងស្ទក់បន្តិចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងដូចនេះក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យណូតុននៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និបាតកោះពេជ្រព្រឹកថ្ងៃទី17ខែមីនាលោកប្រាប់ទៅរដ្ឋមន្ត្រីទាំងនោះអរិសាភាពស្ងប់ស្ងៀមបើទោះជាបានដឹងថាខ្លួនត្រូវចាក់ចេញពីក្រសួងចំណែកអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណថានេះជាសញ្ញាល្អមួយប៉ុន្តែលោកមិនទាន់ទុកចិត្តប្រសិទ្ធភាពការងាររបស់រដ្ឋាភិបាលលោកហ៊ុនសែននៅឡើយទេដោយរងចាំមើលសិនឥឡូវមានការផ្លាស់ប្ដូរខ្លះទោះជានៅផ្ទៃក្នុងគណៈបកប្រជាជនក៏ដោយយើងរងចាំមើលសិនអាហ្នឹងគឺព្រោះតែគណៈមានការផ្លាស់ប្ដូរអាហ្នឹងក៏មានការទទួលស្គាល់ថាប្រសិទ្ធភាពការងារវានៅមិនទាន់ស្របតាមសេចក្ដីត្រូវការរបស់ប្រជាពលរដ្ឋក្រៅពីការប្រកាសផ្លាស់ប្ដូររដ្ឋមន្ត្រី8ក្រសួងលោកហ៊ុនសែនបានដឹងដែរថាអភិបាលខេត្តចំនួន4នឹងត្រូវដាក់ឲ្យចូលនិវត្តន៍គឺខេត្តកំពង់ស្ពឺខេត្តកំពតបន្ទាយមានជ័យនិងខេត្តស្វាយរៀងក្នុងចំណោមរដ្ឋមន្ត្រីដែលត្រូវផ្លាស់ប្ដូរលោកហ៊ុនសែនបានទម្លាយឲ្យដឹងថាមាន3ក្រសួងគឺក្រសួងការបរទេសក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងកសិកម្មទន្ទឹមគ្នានោះដែរមានសារព័ត៌មានក្នុងស្រុកមួយដែលស្និទ្ធជាមួយរដ្ឋាភិបាលទម្លាយឲ្យដឹងថានឹងផ្លាស់ប្ដូររដ្ឋមន្ត្រីក្រសួងបរិស្ថានទៅក្រសួងកសិកម្មវិញចំណែកក្រសួងអប់រំយុវជននិងកីឡានិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវចែកចេញជា2ក្រសួងប្រធានអង្គការវេទិកាអនាគតលោកអ៊ូវរៈថាប្រសិនបើការផ្លាស់ប្ដូរជាការបំបែកក្រសួងមិនមែនជាកំណែទម្រង់ល្អទេព្រោះជាការខ្ជះខ្ជាយថវិកាគណៈក្រសួងសប្ដាហ៍ថ្ងៃកំពុងមានច្រើនស្រាប់បំបីក្រសួងខ្ញុំមើលទៅមិនមានប្រសិទ្ធភាពហើយនឹងបង្កើតឲ្យកាន់តែរដ្ឋាភិបាលក្បាលធំបាទហ្នឹងគឺទម្លាប់អក្រក់ទម្លាប់អក្រក់អាសាពេលណាយើងអានេះហៅកាត់ក្បាលដើម្បីត្រូវមួកមិនមែនកាត់មួកដើម្បីត្រូវក្បាលទេចឹងគឺខុសហើយគឺមិនត្រឹមត្រូវទេបាទហើយបើសិនយើងនៅតែបន្តធ្វើយ៉ាងទៀតយើងនៅតែផ្សាយថាវិការជាតិផងហើយនៅយើងបង្កើតភាពកាន់តែប្រពៃសិពលគឺមិនច្បាស់លាស់នៃការងារនិងការគ្រប់គ្រងត្រូវរបស់ក្រសួងនីមួយៗទៀតតើតោងនឹងការដោះដូររដ្ឋមន្ត្រីនេះមន្ត្រីជាន់ខ្ពស់មួយរូបរបស់រដ្ឋាភិបាលបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថាលោកបោះឆ្នោតគាំទ្រកូនប្រុសរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងយុវជននិងកីឡាទូរទស្សន៍អាស៊ីសេរីបានសុំការបំភ្លឺពីរដ្ឋមន្ត្រីមួយចំនួនពួកគេមិនហ៊ានបញ្ចេញមតិយោបល់តាក់ទងទៅនឹងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីក្នុងការផ្លាស់ប្ដូររដ្ឋមន្ត្រីនៅពេលនេះទេក៏ប៉ុន្តែមានមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមួយរូបគាត់ដែលហ៊ានផ្ដល់បទសម្ភាសន៍ដោយបញ្ជាក់យ៉ាងខ្លីថាលោកនៅជាមួយថ្នាក់ដឹកនាំកំពូលថ្នាក់ដឹកនាំកំពូលនិយាយយ៉ាងម៉េចលោកត្រូវតែធ្វើតាមយ៉ាងនោះខ្ញុំប្រាជ្ញាវទ្រទោះអាស៊ីសេរីរាយការណ៍ពីមុខទីស្តីការគណៈរដ្ឋមន្ត្រី